អ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ជូនឡើងវិញអំពីជំហររបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការដោះស្រាយបញ្ហាព្រំដែនសមុទ្រនិងព្រំដែនគោកដូចតទៅអំពីព្រំដែនសមុទ្រចាប់តាំងពីថ្ងៃទី2មិថុនាឆ្នាំ2026មកកម្ពុជាបានប្រកាសការចាប់ផ្ដើមប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំ compulsory conciliation ក្រោមអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីនីតិសមុទ្រ UNCLOS ដើម្បីដោះស្រាយការទាមទារដែនសមុទ្រត្រួតស៊ីគ្នាជាមួយនឹងប្រទេសថៃការសម្រេចចិត្តបែបនេះធ្វើឡើងបន្ទាប់ពីអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2001ឬហៅកាត់ថា MOU 2001ដែលជាក្របខ័ណ្ឌទ្វេភាគីតែមួយគត់ដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីចំពោះការទាមទារដែនសមុទ្រត្រួតគ្នារវាងប្រទេសទាំងពីរត្រូវបានភាគីថៃលុបចោលជាឯកតោភាគីសូមបញ្ជាក់ជូនថានៅពេលដែលរាជរដ្ឋាភិបាលថៃប្រកាសថានឹងដកខ្លួនចេញពីក្របខ័ណ្ឌទ្វេភាគីដ៏យូរអង្វែងមួយនេះកម្ពុជាបានស្នើឲ្យភាគីថៃពិចារណាឡើងវិញក៏ប៉ុន្តែជាការគួរឲ្យសោកស្ដាយភាគីថៃនៅតែសម្រេចចិត្តដើរចេញពីក្របខ័ណ្ឌទ្វេភាគីនេះដដែលការដើរចេញពីក្របខ័ណ្ឌទ្វេភាគីរបស់ថៃមានន័យថា MOU 2001ដែលជាក្របខ័ណ្ឌទ្វេភាគីព្រមព្រៀងគ្នាតែមួយគត់សម្រាប់ដោះស្រាយតំបន់ទាមទារដែនសមុទ្រត្រួតស៊ីគ្នាក្នុងរយៈពេលជាង25ឆ្នាំមកហើយនោះមិនអាចប្រើប្រាស់ទៀតបានឡើយហេតុដូច្នេះរាជរដ្ឋាភិបាលកម្ពុជាបានពិចារណាយ៉ាងហ្មត់ចត់នៅរាល់ជំរើសផ្លូវច្បាប់និងដោយសន្តិវិធីនិងដែលអាចអនុវត្តបានការផ្សះផ្សាដោយបង្ខំដែលជាយន្តការផ្លូវច្បាប់ដោយសន្តិវិធីនៅក្រោមអនុសញ្ញា UNCLOS គឺជាជំរើសដ៏ល្អបំផុតកម្ពុជាសង្ឃឹមយ៉ាងមុតមាំថាដំណើរការនេះនឹងបង្ហាញជាថ្មីម្ដងទៀតនៅតម្លៃពិតប្រាកដនៃច្បាប់អន្តរជាតិនិងការដោះស្រាយជម្លោះដោយសន្តិវិធីជំហររបស់រាជរដ្ឋាភិបាលកម្ពុជាក៏បានទទួលការគាំទ្រពេញទំហឹងពីស្ថាប័នកម្ពុជារបស់ជាតិក្រសួងស្ថាប័នរហូតដល់រដ្ឋបាលថ្នាក់ក្រោមជាតិនិងប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានអាចនិយាយបានថាប្រជាជាតិខ្មែរកំពុងឈរនៅលើជំហរឯកភាពជាតិដ៏រឹងមាំមួយឆ្ពោះទៅការដោះស្រាយបញ្ហាដោយសន្តិវិធីតាមរយៈការផ្សះផ្សាដោយភាគីអន្តរជាតិស្របតាមច្បាប់អន្តរជាតិដើម្បីទទួលបានដំណោះស្រាយមួយត្រឹមត្រូវយុត្តិធម៌យូរអង្វែងសម្រាប់ប្រជាជាតិទាំងពីរក៏ដូចជាសម្រាប់សន្តិភាពស្ថិរភាពនិងវិបុលភាពនៅក្នុងតំបន់ទាំងមូលអំពីព្រំដែនគោកទន្ទឹមនឹងការប្រើប្រាស់យន្តការផ្សះផ្សាដោយបង្ខំក្រោមអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីនីតិសមុទ្រដើម្បីការពារដែនអធិបតេយ្យភាពជាតិនិងសិទ្ធិលើដែនសមុទ្រកម្ពុជាក្នុងនាមជារដ្ឋស្រឡាញ់នឹងការពារសន្តិភាពនិងគោរពច្បាប់អន្តរជាតិនៅតែរក្សាជំហរម៉ឺងម៉ាត់ក្នុងការគោរពកិច្ចព្រមព្រៀងដែលមានស្រាប់រវាងកម្ពុជានិងថៃចំពោះដំណោះស្រាយព្រំដែនគោកក្នុងន័យនេះកម្ពុជានៅតែបន្តគោរពនិងអនុវត្តយ៉ាងខ្ជាប់ខ្ជួនបំផុតនៅបទឈប់បាញ់និងគ្រប់ចំណុចទាំងអស់ដែលមានចែងក្នុងសេចក្តីប្រកាសរួមចុះថ្ងៃទី27ខែធ្នូឆ្នាំ2025ដើម្បីឈានទៅរកដំណោះស្រាយបញ្ហាព្រំដែនគោករវាងប្រទេសទាំងពីរដោយសន្តិវិធីដោយបង្កើតឲ្យបាននៅសន្តិភាពយូរអង្វែងនៅតាមព្រំដែនក៏ដូចជាស្ថិរភាពនិងវិបុលភាពក្នុងតំបន់ទាំងមូលតាមរយៈការប្រើប្រាស់ក្រុមការងារវាស់វែងចម្រុះ JBC ដូចមានចែងក្នុងចំណុចទី3នៃសេចក្តីប្រកាសរួមថ្ងៃ27ខែធ្នូឆ្នាំ2025ខ្ញុំសូមរំលឹកឡើងវិញចំណុចទី3ដែលចែងថាភាគីទាំងពីរឯកភាពគ្នាថារាល់កិច្ចព្រមព្រៀងក្រោមសេចក្តីប្រកាសរួមនេះមិនត្រូវធ្វើឲ្យប៉ះពាល់ដល់ខណ្ឌសីមាព្រំដែននិងព្រំដែនអន្តរជាតិរវាងប្រទេសទាំងពីរនោះឡើយភាគីទាំងពីរឯកភាពគ្នាប្រគល់តួនាទីឲ្យគណៈកម្មការចម្រុះព្រំដែនបន្តអនុវត្តការវាស់វែងនិងខណ្ឌសីមាព្រំដែនឲ្យបានឆាប់រហ័សបំផុតស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរដើម្បីសម្រេចបានសន្តិភាពយូរអង្វែងតាមបណ្ដោយព្រំដែនភាគីទាំងពីរឯកភាពគ្នាថានឹងប្រើប្រាស់យន្តការដែលមានស្រាប់នៃគណៈកម្មការចម្រុះព្រំដែនដើម្បីធានាសុវត្ថិភាពនិងសន្តិសុខរបស់ក្រុមការងារវាស់វែងចម្រុះនៅលើទីតាំងជាក់ស្ដែងដោយរាប់បញ្ចូលទាំងសុវត្ថិភាពពីការជន់មីនភាគីទាំងពីរឯកភាពគ្នាថាគណៈកម្មការចម្រុះព្រំដែននឹងផ្ដល់អាទិភាពខ្ពស់បំផុតចំពោះការងារវាស់វែងខណ្ឌសីមាព្រំដែននៅតំបន់រងផលប៉ះពាល់ដែលមានជនស៊ីវិលរស់នៅ